ក្រ <Hands> សួងសង្គមស៊ីវិលនិងសហជីពស្នើឲ្យបង្កើតគណៈកម្មការស៊ើបអង្កេតធ្នាក់ជាតិស៊ើបរឿងបងខាំងបុគ្គលិកនិងផ្ទុះករណីកូវីដ19នៅកាស៊ីណូ The Century ក្រុមអ្នកការពីសិទ្ធិមនុស្សចង់ឃើញរដ្ឋាភិបាលទទួលយកអនុសាសន៍របស់អ្នករាយការពិសេសអង្គការសហប្រជាជាតិដើម្បីសិដាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញមន្ត្រីបបប្រចាំម្នាក់ទៀតនៅខេត្តបន្ទាយមានជ័យបានខំចាត់ត្រឿភៀសខ្លួនទៅរកកន្លែងសវត្ថិភាពក្រោយរងការធួតទុកបំណេញពីអញ្ញាធរ ពលរដ្ឋដែលមានចំនួនដេលីននៅស្រុកអងស្នួលថាអាជ្ញាធរគម្រាមពួកគាត់ឲ្យបដិដមេដាយទទួលយកសំណងមិនសមរម្យរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបច្ចុប្បន្នតទៅទៀតនេះខ្ញុំបាទមងណារ៉េតសូមជូនព័ត៌មានទាំងនេះពฤษដា បល្ល័នរៀងជាទីមេត្រីម न्त्री អង្គការសង្គមស៊ីវិលផ្នែកសិទ្ធិការងារម न्त्री ក្លំមឺសិទ្ធិមនុស្សនិងម न्त्री សហអាជីពផងស្នើឲ្យរដ្ឋាភិបាលបងកើតគណៈកម្មការស៊ើបអង្កេតចម្រោះធនៈជាតិមួយនិងដោយឯករាជដើម្បីស៊ើបអង្កេតនឹងស្រាវជ្រាវរឿងបោកបອນលបែងស៊ីសងអនឡាញខុសច្បាប់របស់ថកែចិននិងករណីសង្ស័យបងខាងបុគ្គលិករាប់ឆ្នាំរហូតឆ្លងជំងឺកូវីដ19ពេញកាស៊ីណូ The Century <Sanly> មន្ត្រីសិទ្ធិការងារមន្ត្រីខ្លំមឺសិទ្ធិមនុស្សនិងមន្ត្រីសុខាភិបាលយល់ស្របគ្នាថារឿងបើកបន់លបែងអនឡាញនៅក្បែរច្រមោះសម <finely> <economies> ាគមសមត្ថកិច្ចខេត្តបស័យឯណោះរហូតផ្ទុះកាតជំងឺ Covid-19 និងមានអ្នកស្លាប់ម្នាក់ផងនោះគឺជារឿងធ្ងន់ធ្ងរនិងពាក់ព័ន្ធបទល្មើសជាច្រើនបទល្មើសទី1គឺការបើកបន់លបែងស៊ីសងអនឡាញដោយខុសច្បាប់ព្រោះរដ្ឋាភិបាលបានចេញសារាចរណែនាំឲ្យបិទបន់លបែងទាំងនេះតាំងពីខែសីហាឆ្នាំ2019 រហូតមកដល់ពេលនេះគ្មានសារាចរថ្មីណាមួយដែលលុបសារាចរចាស់នោះនៅឡាយទេប័ណ្ណលម្ើសទី2គឺប័ណ្ណលម្ើសប្រមទ័នពាក់ព័ន្ធនឹងការសង្ស័យบางខាងមនុស្សប្រੂបបក្កលិកក្រុមហ៊ុនថាពួកគាត់ត្រូវបង្ខំឲ្យធ្វើការណីតិនោះដោយមិនឲ្យចេញក្រៅសម្ប័យតែទៅលេងបងប្អូនឬក៏អពុកមកដាយអស់រយៈពេល2ឆ្នាំមកហើយដែលផ្ទុយនឹងច្បាប់ការងារផ្ទុយនឹងរដ្ឋធម្មនុញ្ញផ្ទុយនឹងច្បាប់ស្តីពីការជួញដូរមនុស្សនិងច្បាប់អន្តរជាតិ ប័នល្មើសទី3គឺពាក់ព័ន្ធនឹងការល្មើសច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 ដោយប័នលបែងនេះមិនព្រមផ្អាកដំណើរការភ្លៀមភ្លៀមពេលដែលបុគ្គលិកទើបឆ្លងជំងឺកូវីដ -19 មួយចំនួនពីដំបូងផ្ទុយទៅវិញប័នលបែងស៊ីសងអនឡាញនេះនៅតែបន្តបើកទ្វារនិងឲ្យបុគ្គលិកបន្តធ្វើការជាប្រចាំថ្ងៃទៀតរហូតបុគ្គលិក437អ្នកឆ្លងជំងឺនេះពេញកាស៊ីណូនិងមានអ្នកស្លាប់ម្នាក់ផងទើបផ្អាកដំណើរការ ទាំងនេះនៅមិនទាន់រាប់បញ្ចូលទាំងការបំពេញសិទ្ធិបុគ្គលិកដោយការរដ្ឋបတ်សិទ្ធិសេរីភាពបុគ្គលិកនៅក្នុងការចងក្រងជាប្រតិភូតំណាងឬក៏សហជីពកម្មករនៅឡើយ។ ជំនវិញការរំលោភបំពានធនធានក្នុងចរានករណីនេះមន្ត្រីខ្លាំមើលសិទ្ធិការងារស្នើឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការឯករាជ្យថ្នាក់ជាតិមួយដើម្បីដោះស្រាយបញ្ហានេះបាននយោបាយប្រតិបត្តិនៃអង្គការសងត្រាល់លុយមឺនដុល្លារថាអាញាធរថ្នាក់ជាតិនោះគួរមើលឃើញចំណុចទាំងនោះដោយរកមើលថាតាមមានការពពន់នឹងអាញាធរមូលដ្ឋានឬទេទើបរឿងនេះកើតឡើង លោកបន្តថាមន្ត្រីក្រសួងកាងារថាបានទៅពីនឹកកណ្ឡែងឆ្លងដើម្បីធ្វើចតាលេខស័កនឹងថាមានមន្ត្រីពេតចិញ្ចចូលចុះហេតុអ្វីបានជាក្រុមហ៊ុននៅតែបង្ខំបុគ្គលិកឲ្យធ្វើការបែបនេះលោកថាគេមិនគួរលើកលែងមន្ត្រីនិងអ្នកពាក់ព័ន្ធនោះទេតែគួរមានវិធានការច្បាស់លាស់ទាំងរដ្ឋាភិបាលនិងប្រមុខតាន់លឺអ្នកពាក់ព័ន្ធទាំងអស់នោះ លោកបានຖາມថាเรื่องអាស្រូវໃນភៀបມັນប្រาะក្រใดដែលបង្កាត់ឡើងដោយថាកាយចិននៅកម្ពុជានេះរួមទាំងករណីบางครั้งមនុស្សខុសច្បាប់នេះក៏កំពុងតែល្បីខុសខាយលឿនឆ្ងាយអន្តរជាតិដូច្នេះលោកថាការបង្កាត់គណៈកម្មការថ្នាក់ជាតិគឺត្រូវតែមានដំឡាភៀបមានសមាសភិបចម្រុះពីខាងអ្នកអាស្រូវបង្កេតអត្តរាជនិងសង្គមស៊ីវិលទៅមានសង្ឃឹមថាអាចមានដំឡាភៀបនិងអាចស្ដារមុខមាត់កម្ពុជាបាន លោកប្រមានថាបកការសិបអង្កេតណាមួយធ្វើឡើងដើម្បីគ្រាន់តែជាការបិទបាំងរឿងអាស្រូវនោះគេឈ្មោះអាក្រក់របស់ជាតិនឹងមិនបាត់ទេអញ្ចឹងរឿងនេះវាប៉ះពាល់នឹងមុខមាត់តិចខ្លាំងដូច្នេះហើយបើសិនជាអាជ្ញាធរថ្នាក់ជាតិលោកប្រើយន្តការមួយសិបអង្កេតថ្មីដើម្បីលាងការចោទប្រកាន់នេះខ្ញុំគិតថា តែមិនអាចលៀងឈ្មោះគេឈ្មោះប្រទេសកម្ពុជាបានឯអាចជួបបញ្ហានេះអាចស្ថិតនៅក្នុងរបាយការណ៍របស់សហរដ្ឋអាមេរិកហ្វប៉តក្នុងការជួយទូមលុះហ្នឹងតោះតាអាចអាចទៅហ្នឹងធ្វើរឿងនេះដល់ប្រយ័ត្នចាយខ្ញុំផុតដោយគ្នានេះដែរ ಮಂತ್ರಿ ខ្លាមមើលសិទ្ធិមនុស្សអីនោះវិញលោកគ្រប់តរឲ្យបង្កើតក្រុមសើបអង្កេតធ្នាក់ជាតិដែលត្រូវពិនិត្យលើរឿងនេះដោយមិនត្រូវជឿតែលើរបាយការណ៍របស់ ಮಂತ್ರಿ ធ្នាក់ខេត្តណែនាំពាក្យសមាគមអាចហកលោកសឹងសានករណីថាគណៈកម្មការជាតិនេះ ត្រូវតែចោះស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីជម្រះមន្ទិលសង្ស័យនិងជាវិងការរិះគន់ពាក្យពព័ន្ធនិងទំនោះផលប្រយោជន៍លោកថាការបកស្រាយរបស់គណៈកម្មការនេះទៀតសោតត្រូវធ្វើឲ្យបានច្បាស់លាស់និងមានដំណាលភាពនិងត្រូវផ្ដន់ទ ೀತ ទោះបុគ្គលដែលពាកព័ន្ធទាំងអស់ការຈັດរៀបចំនេះគឺមានសារៈសំខាន់ណាស់ដើម្បីធ្វើយ៉ាងណាតុបស្កាត់កុំឲ្យមានអំពើបែបហ្នឹងកើតឡើងបន្តទៅទៀតនៅពេលដែលមានអំពើបែបហ្នឹងកើតឡើងតទៅទៀត គួយច្បាស់ជាអ្នករបស់ហ្នឹងគាត់សំរាញនឹងប្រព្រឹត្តនៅឯអង្គភើបែបហ្នឹងពិសេសទេព្រោះបើប្រព្រឹត្តបែបនេះគាត់នឹងទទួលរងនឹងការចាត់ទានការបទច្បាប់ទៅតាមអ្វីដែលជាការប្រព្រឹត្តរបស់គាត់មិនត្រឹមត្រូវនឹងឯង ជាធម្មតាការបោសបាល់លបែងស៊ីសងអ្វីមួយនៅក្នុងដែនសមត្ថកិច្ចរបស់ខេត្តគឺត្រូវតែមានការឯកភាពនិងដឹងឮពីភិបាកីប្រពន្ធជាច្រើនរួមមានអភិបាលខេត្តប្រសិញ្ញនុលោកគួរចម្រើនសំណងការអនគរបាលខេត្តលោកជួនណរិនមានបញ្ជាការកងរាជអាវុធហត្ថខេត្តលោកហេងវន្ទីមន្ត្រីនាយនាយកការងារនិងបដិបដាវិជាជីវៈខេត្តប្រសិញ្ញនុនិងថៅកែចិនដែលជាម្ចាស់បោសបាល់លបែងស៊ីសងនោះផងនៅក្នុងន័យនេះមន្ត្រីសហជីពថាកាសើបអង្កេតនិងស្រាវជ្រាវដើម្បី weight មុខជនដែលប្រពន្ធដើម្បីយកមកផ្ដំ ទៅតាមច្បាប់គឺអាចធ្វើទៅបានទាល់តែមានសមាសភាពមន្ត្រីខាងក្រៅជាវិញ្ញាណអាជ្ញាកណ្ដាលនិងអ្នកតុាត់បាល់ជាមនុស្សតែមួយប្រធានសាកពន្ធសាជីវវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកម៉មរិទ្ធីថាពលរដ្ឋមានពិតគឺមាននៅបុគ្គលិកដែលរងគ្រោះនិងហ៊ាននិយាយការពិត ដោយឆ្នាំលោកស្នើថាការសឺបង្កេតណាក៏ដោយត្រូវតែពិនិត្យមើលអំពីការគម្រាមកំហែងបុគ្គលដែលហ៊ាននិយាយការពុតនិងត្រូវរកវិធានការយ៉ាងណាការពារសុវត្ថិភាពរបស់ពួកគាត់ទៅផ្ការករកអង្ខែតពុតមានលទ្ធផលល្អគណៈកម្មការកណែហៅគាត់ដូចប្រឡងមកហៅគាត់ទៅជួបម្នាក់2នាក់រួម2 3 4 5ឆ្នាំហៅគាត់ទៅនិយាយគាត់ភ័យគាត់ខ្លាចគាត់រាធានទេហើយគណៈកម្មការផ្សេងផ្សេងទៀតចានរយនាក់ទៀតហ្នឹង គាត់អត់ហ៊ាននិយាយតែម្ដងគាត់អត់ហ៊ាននិយាយសុំបីតែគាត់ទៅធ្វើការនឹងហើយនឹងក៏គាត់អត់មានហ៊ាននិយាយទៀតអញ្ចឹងហើយយើងដឹងថាគាត់ទៅធ្វើការតែវាសំខាន់សម័យខ្លួនគាត់គាត់ភ័យគាត់ខ្លាចហ្មងខ្លាចគេខកតែគេរងរឿងគាត់ហ្មងអញ្ចឹងនៅក្នុងនោះមិនមែនមានគណៈកោតែម្នាក់2អ្នក3អ្នកទៅទៅធ្វើការវិញមានគណៈកោច្រើនអ្នកទៅធ្វើការនៅក្នុងចាប់ថ្ងៃទី24រហូតដល់ថ្ងៃទី30ហ្នឹងបွန်លបែងស៊ីសងកាស៊ីណូអនឡាញចិន The Century មានទីតាំងនៅភូមិលេខ5សង្កាត់លេខ4ខេត្តប្រស័យអនុ មានចំនួនកម្មករបុគ្គលិកបម្រើការសរុប437នាក់បុគ្គលិកក្រុមហ៊ុននេះអះអាងថាកម្មករទាំងអស់ឆ្លងជំងឺកូវីដ -19 ការផ្ទុះរីរាលដាលនៃជំងឺនេះផ្ដើមពីដំបូងពីថ្ងៃទី23ខែកញ្ញាក្រោយបុគ្គលិកម្នាក់ទៅភ្នំពេញធ្វើតេស្តរកឃើញថាមានផ្ទុកជំងឺនេះភ្លៀមនោះអ្នកគ្រប់គ្រងកាស៊ីណូបានធ្វើតេស្តរหัสលើបុគ្គលិកនិងរកឃើញបុគ្គលិកជាច្រើនអ្នកផ្ទុកជំងឺនេះក៏ប៉ុន្តែកាស៊ីណូនេះនៅតែបន្តប ਾਕ ដំណើរការរហូតនឹងឲ្យបុគ្គលិកបន្តធ្វើការទាំងឈឺ រដ្ឋដល់ថ្ងៃទី30ខែកញ្ញាក្រោយបុគ្គលិកម្នាក់ស្លាប់ដោយសារទៅជំងឺនេះទើបបែករឿងពេលនោះគេឃើញអាជ្ញាធរចុះមកបញ្ជាឲ្យផ្អាកអាជីវកម្មនេះសិនក្រោយផ្ទុះការរីរ៉ាវដាលនៃជំងឺ Covid-19 នៅក្នុងកាស៊ីណូនេះភ្លាមបុគ្គលិកជាច្រើនបានបង្ហោះវីដេអូផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook អំពីការមិនយកចិត្តទុកដាក់របស់អាជ្ញាធរនិងមន្ត្រីសុខាភិបាលចំពោះស្ថានភាពជំងឺរបស់ពលរដ្ឋ ក្រោយមកអាជ្ញាធរបានដាក់សម្ពាធឲ្យពួកគាត់លុបវីដេអូនោះចេញវិញក៏ប៉ុន្តែបុគ្គលិកទាំងនោះមិនព្រមបុគ្គលិកទាំងនោះប្រាប់វិទ្យុអាស៊ីសេរីថាពួកគាត់រងការគំរាមកំហែងនឹងបំផ្ទបំភ័យទាំងពីមន្ត្រីអាជ្ញាធរនិងអ្នកគ្រប់គ្រងក្នុងកាស៊ីណូជំវិញការហ៊ានផ្សាយព័ត៌មានពិតរបស់ពួកគាត់ អញ្ញាធមខេត្តប្រស័យឥនុក៏កំពុងតែព្យាយាមបន្សាបព័ត៌មានដែលបុគ្គលិកទាំងនោះផ្សាយបង្ហោះលឺបណ្ដាញសង្គមដោយផ្សាយវីដេអូរបស់ក្រុមបុគ្គលិកមួយក្រុមផ្សេងទៀតដែលធ្វើការផ្នែកគ្រប់គ្រងនៅខាងថៅកែកាស៊ីណូដោយនិយាយលឹកសរសើរអំពីភាពល្អត្រឹមត្រូវរបស់ថៅកែចិននិងអញ្ញាធម លើពីនេះមន្ត្រីការងាររបស់ខេត្តប្រសัยអនុក៏ព្យាយាមមិនសាពព័ត៌មានរបស់បុគ្គលិកទាំងនោះដែរប្រធានមន្ត្រីការងារនៅបដិមដាលវិជ្ជាជីវៈខេត្តប្រសัยអនុលោកចូវខេមរ៉ាប្រាប់ប័ចុអស៊ីសេរីកាលពីយប់ថ្ងៃទី4ខែតុលាថាបុគ្គលិកដែលហ៊ានបញ្ចេញវីដេអូអំពីស្ថានភាពខាងក្នុងកាស៊ីណូនោះគឺពួកគេនិយាយមិនពិតជាពិសេសរឿងដែលថាកាស៊ីណូឲ្យបន្តការងារទាំងផ្ទុះជំងឺកូវីដ -19 ជាបានលឺពព័នមាននឹងណាអំយ៉ាឡៃមកមិនបានតាមថាឡៃនេះគឺតែ5នាទីជាគាត់គាត់ឡៃទៅដល់ទឹកនេះគាត់ជាស្នែងយាងបានសួរថាអត់មានទេកាលនេះគំតែក៏ខាយយាងមិនអាចស្ដាប់តក្កីមួយខាងបានទៅបើទៅបីជាយ៉ាងនេះក្ដីលោកយៅខេមរ៉ាអះអាងថាអញ្ញាធរនឹងចុះស៊ើបអង្កេតករណីនេះបន្ថែមនៅក្រៅស្ថានភាពរីករាលដាលនៃជំងឺ Covid-19 នៅ Casino The Century បានធូរស្បើយ បដោយពីការអះអាងរបស់មន្ត្រីការងារខេត្តបរសៃអនុនេះបុគ្គលិកនៅបនលបែងស៊ីសងអនឡាញ the century បញ្ជាក់ជាថ្មីប្រាក់វិទ្យុអាស៊ីស្រីការពីយុបខែទី4ខែតុលានោះដែរថាផ្នែកគ្រប់គ្រងកាស៊ីណូចិនមួយនេះពិតជាបានឲ្យបុគ្គលិកនៅបន្តធ្វើការទាំងពុះជាមួយកូវីដពេញកាស៊ីណូមែន បបកលឹកដែលផ្ដល់ព័ត៌មានឲ្យពាជ្ឈូអាស៊ីសេរីនៅក្នុងលក្ខខណ្ឌសមមិនបញ្ចេញឈ្មោះដែលคลាយការធ្វើទុកបុកម្នេញពីម្ចាស់កាស៊ីណូនិងអាញាធរថាពីព្រោះក្រុមហ៊ុនសម្អាងថាបបកលឹកទាំងអស់នាំគ្នាទွေးចតាលិស័កអត់ធ្វើការតើឲ្យក្រុមហ៊ុនបានប្រាក់ចំណូលពីនេះមកបាកប្រាក់ខែឲ្យបបកលឹក មន្ត្រីខ្លលមឺសិទ្ធការងារមន្ត្រីខ្លលមឺសិទ្ធមនុស្សនឹងមន្ត្រីសហជីពថាដោយសារតែអាញាធរចាប់ផ្ដើមព្យាយាមដោះដ ਾਇ ពីការទទួលខុសត្រូវនេះពួកគាត់ថាការសើបអង្កេតធនៈជាតិរឹតតែសំខាន់នឹងបន្តតាមបីស្រ័យចងល់រកការពិតនិងយុទ្ធធម៌ជូនបុគ្គលិកដែលរងគ្រោះនៅបនលបែងកាស៊ីណូអនឡាញ The Century របស់ថៃកែចិននោះ បលរណាញជាទីមេត្រីអ្នកជំងឺកូវីដ -19 ចំនួន23អ្នកបញ្ថាំទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង2400អ្នកហើយគិតមកត្រឹមថ្ងៃទី4ខែតុលាម្សិលមិញនេះចំពោះករណីឆ្លងថ្មីវិញមានជាង200អ្នកនៅក្នុងនោះ40អ្នកជាករណីនាំចូលពីក្រៅប្រទេសតួលេខឆ្លងថ្មីនេះបានថយចុះយ៉ាងគំហុកនៅក្នុងរយៈពេល3ថ្ងៃជាប់ៗគ្នាហើយក្រៅលូននាយរដ្ឋមន្ត្រីហ៊ុនសានប្រកាសឲ្យជ úp ធ្វើតែរหัสរោគអ្នកផ្ទុកជំងឺកូវីដ -19 នេះ មុនការផ្អាក់ធ្វើតេស្តរหัสនេះអ្នកឆ្លងថ្មីមានថ្ងៃខ្លះឡើងដល់ទៅជិត1000នាក់បើទោះបីជាយ៉ាងនេះក្តីរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេញកាលពីថ្ងៃទី4ខែតុលាបានណែនាំនិងលើកទឹកចិត្តឲ្យមជ្ឈះឬក៏នយុក្រងចាក់ឬក៏សហគរិះត្រៀមឧបករណ៍ធ្វើតេស្តរหัสរកមេរោគជំងឺកូវីដ -19 សម្រាប់ធ្វើតេស្តរកមេរោគជំងឺកូវីដ -19 ដល់កម្មករនិយោជិតរបស់ខ្លួនក្រោយពេលឈប់សម្រាកនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ2021នេះ កិត្តិមត្រឹមថ្ងៃទី4ខែតុលាម្សិលមិញកម្ពុជាមានអ្នកខាតជំងឺ Covid-19 ចំនួន11100000នាក់នៅក្នុងនោះអ្នកជាសះស្បើយមានប្រមាណ100000នាក់ចំពោះតួលេខអ្នកចាក់វ៉ាក់សាំងវិញកិត្តិមត្រឹមថ្ងៃទី3ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋគ្រប់អាយុបានចិត10លាននាក់ហើយចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំក្រសួងបញ្ចាក់ថាបានចាក់វ៉ាក់សាំងបានចិត3.5លាននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប4លាននាក់ បលរនានីតិមេត្រីលោកនាងក៏ពងតែស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមអ្នកការពីសិទ្ធិមនុស្សចង់ឃើញរដ្ឋាភិបាលទទួលយកអនុសាសន៍ទាំងឡាយរបស់អ្នករាយការពិសេសរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាយកទៅកែលំអស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដើម្បីបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋគ្រប់រូបតាអ្វីខ្លះដែលជាអនុសាសន៍របស់អ្នករាយការពិសេសរូបនេះប៉សូមលូននាងរងចាំស្ដាប់សេចក្តីរាយការណ៍ពាសស្ដាជុំរឿងនេះ នៅក្នុងការផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះសូមអរគុណបាល់ឡូននឹងជាទីមេត្រីគណៈបក្សសង្គ្រោះជាតិគ្រប់ត្រួតសហរដ្ឋអាមេរិកនៅក្នុងការអនុម័តច្បាប់ដាក់ទណ្ឌកម្មនៅបង្កកទ្រពសម្បត្តិលើមន្ត្រីរបបក្រុងភ្នំពេញបកប្រឆាំងអះអាងថាការអនុម័តច្បាប់នេះគឺជាសារមួយបង្ហាញថាសហរដ្ឋអាមេរិកនឹងមិនអត់ធ្មត់ចំពោះការរំលោភសិទ្ធិមនុស្សនៅកម្ពុជាទៀតទេបាទលោកមីនរិទ្ធមានសេចក្តីរីករាយការលំអិតជំនួញព័ត៌មាននេះ គណៈកម្មការសង្គ្រោះជាតិកំពុងបន្តសិកម្មភាពការទូតដើម្បីជំរុញឲ្យស្ថាប័នព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបក្រុងភ្នំពេញឬច្បាប់ HR4686 ឲ្យបានលឿនបន្តទៅទៀតអនុប្រធានគណៈកម្មការសង្គ្រោះជាតិអ្នកស្រីមូសុហួរអះអាងថាការអនុម័តច្បាប់នេះគឺដែលអាចតែសហរដ្ឋអាមេរិកមិនអាចទទួលយកបានទេក្នុងការរំលោភបំពានសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា ដូច្នេះហើយអ្នកស្រីជំរុញឲ្យរបបក្រមភិភិញចិច្ចចេកគ្នាជាមួយសហរដ្ឋអាមេរិកដើម្បីរកវិធីស្ដារលទ្ធិប្រជាធិបតេយ្យនិងបិឈប់ការរំលោភបំភៀនសិទ្ធិមនុស្សជាបន្តទៅទៀតទៅប្រព័ន្ធក្រមភិភិញអាចរួចផុតពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកបានគាត់ត្រូវតែចិច្ចចេកគ្នាជាមួយនឹងសហរដ្ឋអាមេរិក President ក្នុងស្ថាប័នឥឡូវគាត់ចាំចាប់ថារំលោភបំភៀនបច្ច័យតាមតម្លាប់ប្រជាធិបតេយ្យគេអាចអនុគ្រោះឲ្យបាន សិក្ដីខ្លាំងការចោទថ្ងៃទី3ខែតុលាគណៈកម្មាធិការសង្គ្រោះជាតិបញ្ជាក់ថាច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021ឬ HR4686 នឹងដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់យោធាក្នុងกองកម្លាំងសម្ន្តោសនៃរបបលោកហ៊ុនសែនដោយបង្កោឬរឹបអូសទ្រព្យសម្បត្តិទាំងនោះដែលមាននៅសហរដ្ឋអាមេរិកហើយរដ្ឋបាលរដ្ឋបត្តកម្មហិរញ្ញវត្ថុជាមួយសហរដ្ឋអាមេរិកនឹងហាមឃាត់ជនទាំងនោះមិនឲ្យទៅកាន់សហរដ្ឋអាមេរិកជាដើម គណបកសង្គ្រោះជាតិបន្តថាការរំលាយគណបកប្រឆាំងដអធុំជាងគេគឺគណបកសង្គ្រោះជាតិការចាប់ខ្លួនប្រជាពលរដ្ឋទាំងកម្ដោលដោយគ្រាន់តែប្រើប្រាស់សិទ្ធិបញ្ចេញមតិរបស់ខ្លួនការរំលោភបំពាននិងការឃុំខ្លួនជនរងគ្រោះដីធ្លីការបំបុតសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានអៃក្រិចនិងមេដឹកនាំសហជីពគឺជាទង្វើប្រឆាំងនឹងសិទ្ធិជាមូលដ្ឋានដោយបានមានចែងនៅក្នុងកិច្ចប្រជុំព្រំប្រែងสันតិភីទីក្រុងប៉ារីសឆ្នាំ1991និងនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជា។ គណៈបកប្រចាំមួយ like ន you េះយល់ថាសមាជិកសភាសហរដ្ឋអាមេរិកគឺលោក Allen Lewenthal មកពីគណៈបកប្រជាធិបតីនិងលោក Steve Chabot មកពីគណៈបកសាធារណរដ្ឋដែលបានតាក់តែងច្បាប់ HR4686 គប3ត뚜បានក្នុងការគ្រប់ចំពោះការប្រឹងប្រែងដែលមិនខ្លាចនឿយហត់ដើម្បីយុទ្ធធ្ងន់ជួនជន់រងគ្រោះនឹងលទ្ធិប្រជាធិបតីនៅកម្ពុជាឡងវែង កាលពីថ្ងៃទី29ខែកញ្ញាសមាជិករដ្ឋសភាสหរដ្ឋអាមេរិកដ៏ច្រើនលើសលប់ចំនួន403នាក់បានអនុម័តសិក្ដីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2021ឬ HR4686 ចាត់ទុកជាការប្រញាប់ឲ្យបានកាត់ចោលនីតិវិធីខ្លះដើម្បីឈានទៅដល់ការអនុម័តបានឆាប់ច្បាប់នេះនឹងត្រូវឆ្លងកាត់ស្ថាប័នព្រឹទ្ធសភាสหរដ្ឋអាមេរិកមួយដំណាក់កាលទៀត មុននឹងបញ្ជូនទៅប្រធាននេតប្រធានាធិបតីអាមេរិកលោកចូបៃដិនដើម្បីចោតហត្ថលេខាប្រកាសជាផ្លូវការមន្ត្រីរដ្ឋាភិបាលកម្ពុជាមិនពេញចិត្តទៅនឹងការអនុម័តច្បាប់នេះទេណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានហៅការអនុម័តច្បាប់នេះថាគឺជារឿងអយុត្តិធម៌ហើយលោកមិនជឿថារដ្ឋាភិបាលអាមេរិកយល់ព្រមអនុវត្តច្បាប់នេះទេ ចំណាយឯណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុបអៃសានអាអង្ថាច្បាប់នេះមិនមានអធិពលមកលើកម្ពុជានោះទេហើយគណៈបកកាន់អំណាចរក្សាជំហរមិនចរចាជាមួយគណៈបកប្រឆាំងដរដ ael លោកបានតបថារដ្ឋាភិបាលកម្ពុជានឹងមិនតបតជាមួយសហរដ្ឋអាមេរិកនោះទេរីឯរដ្ឋាភិបាលនឹងនៅតែមានទំនេញទំនោចជាប្រកដីជាមួយសហរដ្ឋអាមេរិកដរដ ael អំណត្តិបាបរបស់សហភាពអាមេរិកជារឿងរបស់អាមេរិកគឺស្េចគ្មានអីប្រកបជាមួយឯករាជ្យនៃឋភไต្យភាពរបស់កម្ពុជាទេបាទក៏ប៉ុន្តែអ្នកវិភាគសង្កេតឃើញថាយន្តការអន្តរជាតិដូចជាប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអរបប្រព័ន្ធអនុគ្រោះពន្ធ GSP របស់សហរដ្ឋអាមេរិកនឹងច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021នេះស័ក្តិសិទ្ធតើជាយន្តការសំខាន់ដែលអាចជំរុញឲ្យមានការចរចានយោបាយនៅកម្ពុជាបាន អ <Nee ្នកសិក្សាស្រាវជ្រាវជ្រៀវការអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីយល់ថាបើទោះបីជាយន្តការអន្តរជាតិមានអតិពលយ៉ាងណាក៏ដោយក៏គ្មានប្រសិទ្ធភាពដូចឆាំតេអ្នកនយោបាយខ្មែរនោះដែរបណ្ឌិតសេងសេរីលើកទឹកចិត្តឲ្យអ្នកនយោបាយខ្មែរចចាគ្នាជាជាងປັບປາ្រាស់យន្តការអន្តរជាតិ ស earth... ម <cly> <illa> ្រ te ាប់ខ្ញុំខ្ញុំជឿថាការចរចាឬក៏ឆន្ទៈនៃនយោបាយនៅក្នុងប្រទេសជាពិសេសឆន្ទៈនៃនយោបាយដែលមានកម្លាំងនយោបាយធំពីរនេះវាជារឿងសំខាន់ជាជាងការប្រ ap ប្រាស់យន្តការអន្តរជាតិណាបាទតួជាយ៉ាងណាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរ៉ាស៊ីធ្លាប់អះអាងថាលោកព្យាយាមសំចរចាសំចិច្ចដើម្បីដោះស្រាយវិបត្តិនយោបាយជាមួយរបបក្រុងភ្នំពេញចរានដងរួមមហាយក៏ប៉ុន្តែលោកនយោររមត្រៃហ៊ុនសែននៅតែមិនព្រម លោកកតាញ់តៃអំពីលនីវអោយពុរត់នឹងសហគមន៍អន្តរជាតិបង្កើនការដាក់សម្ពាធលើរបបក្រុមភ្នំពេញតាមក្របវិធីសាស្ត្រដើម្បីបង្ខំឲ្យលោកហ៊ុនសែនងាមរោការចរចាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញខ្ញុំបាទមេរិតវិឈូស៊ីស្រីរីឯការពីរដ្ឋធានីវ៉ាស៊ីនតោន បានលោករនងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិម្នាក់ទៀតនៅឯខេត្តបន្ទាយមានជ័យបានភៀសខ្លួនតទៅកន្លែងសវត្ថិភាពក្រៅពីបានទទួលសារក្រុមរបស់តុលាការខេត្តនេះម្ដងទៀតទោះលោកដាក់ពន្ធនាគារ7ឆ្នាំពីបទរួមកំណត់ក្បត់មន្ត្រីសង្គមស៊ីវិលយល់ថារឿងនេះគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយលោកចិត្តចំណានមានសេចក្តីរាយការណ៍ជំនាញពោដនេះមន្ត្រីគណៈបពប្រជាឆាំងដែលកំពុងភៀសខ្លួននោះថ្លែងថាការភៀសខ្លួននេះព្រោះចង់រក្សាកម្លាំងចូលរួមជាមួយនៅសកម្មជនដទៃទៀត ដើម្បីធ្វើសកម្មភាពនយោបាយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញសមាជិកក្រុមការងារគណៈប្រឹក្សាជាតិខេត្តបន្ទាយមានជ័យលោកភុងសុជាតិប្រាប់វិសុខអាស៊ីសរីនៅព្រឹកថ្ងៃទី4ខែតុលាថានៅពេលនេះលោកបានភៀសខ្លួនដោះកន្លែងមានសេរីភាពហើយមន្ត្រីគណៈប្រជាងរូបនេះបន្តថាមូលហេតុដែលលោករត់ភៀសខ្លួននោះសារតែមួយរយៈនេះមានប៉ូលិសជាច្រើនអ្នកតាមខ្លុំមើលដល់ផ្ទះរបស់លោកនៅខេត្តបាត់ដំបងជាបន្តបន្ទាប់មន្ត្រីប្រជាងវ័យ47ឆ្នាំរូបនេះបញ្ជាក់ថាលោកមិនបានធ្វើខុសច្បាប់ នោះជាការចោតប្រកັນរបស់រដ្ឋាការនោះទេ ខ្ញុំក៏ថាមកដល់នេះវាសវត្ថភាពវាបង្គួរដែលរកនបើជាងលើនៅខាងក្នុងកាលណាយើងនៅក្នុងវាគ្រោះថ្នាក់ធំអានឹងនៅក្នុងហ្វូងខ្លាអញ្ចឹងប៉ុន្តែមកក្នុងនេះយើងអាចនៅតែបន្តរិះគន់ចំពោះទង្វើកក្រោះរបស់ការដឹកនាំនៅភ្នំពេញហ្នឹងបាទរបបបដិការហ្នឹងខ្ញុំមិននិយាយរដ្ឋាភិបាលទេព្រោះវាមិនមែនជាឆន្ទៈពិតរបស់វិជ្ជាជីវៈការដឹកនាំនៅខ្លន់អំណាចនេះវាមិនមែនជាឆន្ទៈពិតរបស់វិជ្ជាជីវៈទេដូច្នេះខ្ញុំនៅតែធ្វើការរិះគន់នៅតែប្រឆាំងរិះគន់ដើម្បីជាតិយើង បន្ទាប់នេះគាត់បានបិទស្ថានាឲ្យគាត់ងាកទៅរោបជាតបតៃឡើងវិញបាទការរត់ភៀសខ្លួនរបស់ ಮಂತ್ರಿ គណៈបកប្រជាឆាំងនេះក្រោយពេលដែលសាលាដំបងខេត្តបន្ទាយមានជ័យបានសម្រេចផ្ដន់ធានទោសលោកភុងសុជាតិហើយជៀតកាមេរ៉ាដាក់ពន្ធនាគាររយៈពេល7ឆ្នាំពីបាត់រួមកំណត់ក្បត់ពាក់ព័ន្ធនឹងការបង្ខំសារចូលរួមដំណើរវិលចូលស្រុកវិញរបស់ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីកាលពីខែវិច្ឆិកាឆ្នាំ2019ប្រធានក្រមជំនុំជម្រះលោកលឹមសុគន្ធា បានបញ្ជាក់នៅក្នុងសារក្រមចុះថ្ងៃទី26ខែសីហាថារឿងនេះជនជាប់ចោតមានសិទ្ធិបដិងទាស់និងបដិងទៅឧត្តរតាមច្បាប់ការប្រកាសសារក្រមនេះគឺបន្ទាប់ពីតឡាការបានបង្កើតសាវតាការជំនុំជម្រះក្តីទៅលើសំណុំរឿងសកម្មជនបពប្រឆាំង3រូបកាលពីថ្ងៃទី26ខែសីហាដោយពមមានវត្តមានរបស់ជនជាប់ចោតនិងមេធាវីការពារក្តីនោះទេលោកជាតិកាមេរ៉ាទៅតែបានទទួលសារក្រមនេះនៅថ្ងៃទី15ខែកញ្ញា tang pe pe នោះមកលោកបានភៀសខ្លួននៅក្នុងស្រុកហើយបានឆ្លងដែនទៅក្រៅប្រទេសកាលពីថ្ងៃទី2ខែតុលាសំណុំរឿងនេះមានសកម្មជនគណៈបកប្រជាឆាំងពីរនាក់ទៀតគឺសមាជិកក្រុមប្រក្សាសង្កាត់បោយប៉ែតជាប់ឆ្នោតគណៈបកសង្គ្រោះជាតិលោកឆាំសុផាន់និងសកម្មជនម្នាក់ទៀតលោកស្រីខុនសាវរ៉ាន់ក៏ត្រូវបានតុលាការចេញសារក្រមផ្ដន្ទាទោសកម្ាំងមុខដាក់ពន្ធនាគារ7ឆ្នាំក្រមបាត់ចោលដូចគ្នាដែរបច្ចុប្បន្នអ្នកទាំងពីរកំពុងភៀសខ្លួនទៅក្រៅប្រទេសជុំវិញរឿងនេះ មន្ត avation... like ្រីសម្រាប់สำรวจការពីសិទ្ធិមនុស្សអត់៦ខេត្តបាត់ដំបងលោកចិនមីលីយល់ថាការស្រាវជ្រាវរបស់តុលាការនេះគឺជាការគម្រាមគំហែងនឹងរដ្ឋបិតសិទ្ធិសេរីភាពសម្ដែងមតិរបស់ប្រពរតលោកបន្តថារឿងនេះជាសំណុំរឿងចាស់ដែលលោកនយោបាយអមន្ត្រីហ៊ុនសែនបានប្រកាសលើកលែងទោសដល់សកម្មជនប្រជាចង់ទាំងនោះហើយដូច្នេះតុលាការគួរតែទម្លាក់ចោលការចោទប្រកាន់នេះ និយាយគឺវាច្រៅណានៅក្នុងខេត្តមាត់សបងហ្នឹងណាខាងមន្ត្រី CNOP ជិះច្រៅនេះទៅបើកត់ចោលរហូតទូលើហ្នឹងហើយអ្នកខ្លះដោះលែងនឹងក្នុង9វិច្ឆិកាមកក៏អត់មានឃើញការកាត់អីដែរអញ្ចឹងបើសិនជាសកម្មជននោះនៅស្ងៀមมันបញ្ចេញមាតិនៅស្ងៀមมันបញ្ចេញមាតិអ្វីយ៉ាងអស់អានោះប្រហែលជាអាចបាននៅផ្ទះសក់ណាតែបើបញ្ចេញមាតិគឺมันអាចនៅផ្ទះมันអាចនៅជុកជុំក្នុងគុកសាបានអញ្ចឹងអានោះវាគឺជាការរឹតបន្តឹងសេរីភាពបញ្ចេញមាតិជាការរឹតបន្តឹងសេរីភាពហើយបាទ មន្ត្រីបកប្រឆាំងលោកភុងសុជាតិនិយាយថារឿងនេះលោកនឹងមិនបដិងទាស់ទៅតុលាការជាន់ខ្ពស់នោះទេព្រោះលោកគ្មានចំណឿលើស្ថាប័នតុលាការមកដល់ពេលនេះអាជ្ញាធររបស់ក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនបរិស្ថានចិត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយភាកច្រើនចោទប្រកាន់ពីបទញុះញង់និងរំលោភក្បត់ក្រៅពេលនេះសកម្មជនរាប់សិបនាក់ទៀតកំពុងភៀសខ្លួនទៅក្រៅប្រទេសដើម្បីកិច្ចចេញពីការចាប់ខ្លួនក្នុងសំណុំរឿងដូចគ្នានេះដែរ អ្នកតាមដានក្រុមមើលបញ្ហាសង្គមចាត់ទុកការចាប់ខ្លួនសកម្មជនទាំងនេះថាជាការបោះសំអាតអ្នកមាននេនាការផ្ទុយពីរដ្ឋាភិបាលដែលជាឆ្អឹងតឹងកដល់ការដឹកនាំរបស់របបឯកបកខ្ញុំបាទជាជំនាញអ្នកវិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាស៊ីនតោនបัลឡូរ៉ានីនជីធីមេត្រៃលនិងកម្ពុជាកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិក លោកណានៀងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតាមដានគ្នានៅការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធេរាការខ្លេឬក៏ short wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធេរាការខ្លេ9940 kHz ស្មើនឹងកំពស់30ម៉ាយពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធេរាការខ្លេ9960 kHz ស្មើនឹងកំពស់30ម៉ាយនិង11240 kHz ស្មើនឹងកំពស់25ម៉ាយ ວ່າ s o m อกุ o ប allonne ស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនដែលមានចំនួនដីធ្លីនៅស្រុកអងស្នួលខេត្តកណ្ដាលអះអាងថាអាជ្ញាធរមូលដ្ឋានប្រើរូបភាពគម្រាមកំហែងបំផិតបំភ័យដោយបង្ខំពួកគាត់ឲ្យប្តັດមីដាយទទួលយកសំណងគោលនយោបាយបន្តិចបន្តួចដែលកំណត់ដោយភ្នាក់ងារអាជ្ញាធរមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកករណីនេះគឺជាការល្មើសច្បាប់នឹងរំលោភបំពានលើសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋដល់ធ្ងន់ធ្ងរដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ជំនឿលើការអនុវត្តច្បាប់បាទលោកជីវិតាមានសេចក្តីរាយការណ៍ជំនួញព័ត៌មាននេះ ប្រជាពលរដ្ឋដែលមានវិវាទដីធ្លីជាមួយក្រមយោធាចោទប្រកាន់អាជ្ញាធរមូលដ្ឋានថាបានធ្វើសកម្មភាពព្យាយាមអូទាញដោយគម្រាមកំហែងបំផ្លិចបំផ្លាញប្រើប្រាស់ប្រព័ន្ធទូឡាកាជាដើមដើម្បីបង្ខំឲ្យពួកគាត់បដិសេធមេដៃទៅទូយោគសំណងគោលនយោបាយបន្តិចបន្តួចពីរដ្ឋប្រជាពលរដ្ឋម្នាក់ដែលមានវិវាទដីធ្លីជាមួយក្រមយោធាគឺលោកស្រីយ៉ាងសុខែមប្រាប់អាស៊ីសេរីថាក្រោយពេលយោធាបាញ់ពលរដ្ឋម្នាក់ឲ្យរងរបួសមក អញ្ញាធោបានសម្រេចផ្ដាល់សំណងជាគោលនយោបាយឲ្យពលរដ្ឋ1600រៀលឬស្មើ0.4ដុល្លារក្នុង1ម៉ាយកា ሬ ប៉ុន្តែពលរដ្ឋបដិសេធទទួលយកសំណងដ៏តិចតួចនេះស្ត្រីវ័យ50ឆ្នាំរូបនេះអះអាងថាពលរដ្ឋគ្មានចំណូលលើអញ្ញាធោក្នុងការរកដំណោះស្រាយត្រឹមត្រូវជូនដល់ពលរដ្ឋនោះទេទើបពួកគាត់សម្រេចចិត្តជួបជុំគ្នារៀបចំពិធីសាសនានៅសប្ដាក្រោយ ដើម្បីបនស្រន់ដាក់បណ្ដាសាលើជន់ដែលរំលោភយកដីធ្លីរបស់ពលរដ្ឋ តំណាកូវីដអាចបានធ្វើការងារអីត្រពាក់គេព្រុយត្រពាក់ដល់មកជិញបុនកាក់ធ្លាក់ខ្លាំស្ដុកមងប្រជាជនខ្ញុំដល់មកខ្ញុំឡើងយំແລະខ្ញុំឡើងចង់꼿បេះដូងខ្ញុំជឿទៅពេទ្យឥឡូវមកនៅព្រៃកូនឈើនៅខាងកើតខ្នល់ហ្នឹងគេយកអស់ទៀតហើយខ្ញុំបានអីធ្វើវេទនីទៅវេទនីទៅឲ្យភូមិខ្ញុំគេយកទៅអស់ក៏ទៅទាំងលិចទាំងកើតអស់ហើយសម្រាប់អ្នកមានលុយក្រៅដេករពលៀនរពតែនហើយប្រជាជនបណ្ណងគួនណាស់តដោះស្រាយឲ្យប្រជាជន បុរដ្ឋម្នាក់ទៀតដែលមានទំនាស់ដីធ្លីដែលនោះគឺលោកតិចហាក់ត្រូវត្អូញត្អែថារយៈពេល2ឆ្នាំមកហើយដែលក្រុមយោធាហាមឃាត់បុរដ្ឋមិនឲ្យចូលធ្វើស្រែលើដីនោះបរោះរូបនេះអះអាងថាគ្រួសាររបស់លោកនិងបុរដ្ឋផ្សេងទៀតអាស្រ័យផលលើដីមានទំនាស់នេះយូរលង់មកហើយដោយធ្វើស្រែបន្តពីអពុកមដាយដែលមានលិខិតទទួលស្គាល់ដោយអាជ្ញាធរខុំតាំងពីឆ្នាំ1990មក លោកថាករណីនេះជារឿងអយុធិធម៌ដែលពលរដ្ឋមិនអាចទទួលយកបានទេពីព្រោះតម្លាយដែលរដ្ឋផ្ដល់ឲ្យនេះតិចតួចមិនអាចឲ្យពលរដ្ឋយកទៅដោះស្រាយជីវភាពឬទិញដីស្រាយទីតាំងថ្មីបានឡើយលោកយល់ថាប្រសិនបើអញ្ញាធម៌មិនផ្ដល់ដំណោះស្រាយសមរម្យជួនដល់ពលរដ្ឋទេនោះវានឹងប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ធ្ងន់ធ្ងរ ពលខ្ញុំនៅតែអត់ប្រូមផ្ដិតនៅអត់ប្រូមយកដែរតាមលိုင်းនៃតងហ្នឹងតែការគម្រាមគំហែងគឺព្រោះបីជាអាញាធរគម្រាមគំហែងយ៉ាងម៉េចក៏នៅអត់ទទួលយកដីហ្នឹងវារត់តម្រូវការហើយតម្រូវការចុះតែគាត់ថាសូមឲ្យត្រង់សំណុំនោះឲ្យសំរុំថាទីផ្សារនៅនំបន់ហ្នឹងចំណ lãi យ៉ាងម៉េចបើយើងមិនបានពេញចំណ lãi ក៏វាបាន50 60%នៃចំណ lãi ទីផ្សារយ៉ាងហ្នឹងអាចយកទទួលយកបានហើយ With you Asia សេរីមិនអាចតាកទងអភិបាលខេត្តកណ្ដាលលោកគួងសុភ័ណ្ឌនិងអ្នកណាំពីកទូឡាការខេត្តកណ្ដាលលោកសូសរិន ដើម្បីសូមការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី4តុលា ir កាលពីថ្ងៃទី3មិថុនាកន្លងទៅពលរដ្ឋជាង300នាក់បានលឺគ្នាទៅគាត់គ្រឿងចាក់ដែលក្រមយោធាបំរងយកទៅឈូសឆាយដីស្រែដែលកំពុងមានទំនាស់ជាមួយពលរដ្ឋនៅភូមិអង្ក្រែស្រែពោឃុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលខណៈពលរដ្ឋកំពុងតវ៉ាក្រមយោធាបានបាញ់រះគ្រាប់ពិតបណ្ដាលឲ្យពលរដ្ឋម្នាក់របួសធ្ងន់ ជួនរងគ្រោះដែលក្រមយោធាបាញ់ឲ្យរបួសគឺលោកមុំចន្ទថាប្រាប់អាស៊ីសេរីនៅថ្ងៃទី4តុលាថារយៈពេល5ខែមកហើយពុំឃើញមានស្ថាប័នមានសមាជិកណាមួយចាត់វិធានការដើម្បីផ្ដាល់យុតិធធានិងសំនងណាមួយនៅឡើយទេលោកទីមទាឲ្យស្ថាប័នមានសមាជិកពន្យារការស្រាវជ្រាវនិងសើបអង្កេតឲ្យបានឆាប់ដើម្បីយកជូនល្ងើមកទទួលខុសត្រូវចំពោះមុខច្បាប់ ជួនរងគ្រោះរូបនេះឲ្យដឹងថាអាការៈរបួសរបត់នោះមិនតวนជាសះស្បើយឡើយទេលោកថាបច្ចុប្បន្នគ្រូពេទ្យបន្តមកចាក់ថ្នាំនិងផ្ដលថ្នាំបំផាត់ការឈឺចាប់ត្រង់ឆ្អឹងដែលបាក់ដោយសារត្រូវគ្រាប់កំភ្លើងនោះលោកបន្តថាជីវភាពគ្រួសាររបស់លោកពេលនេះលំបាកលំបិនខ្លាំងហេតុនេះហើយទើបលោកសម្រេចចិត្តប្តេជ្ញាមេត្តាឲ្យអាញាធិធមដើម្បីទទួលយកប្រាក់បន្តិចបន្តួចដែលជាសំណងពីវិវិតដីធ្លីនោះសម្រាប់យកមកបងថ្លៃព្យាបាលរបួសបន្តទៀត រីជំរៀមខ្ញុំគ្រាប់ស្ឡ ாய் បងខ្ញុំពីការដៃផងធ្វើអីអត់កែផងដៃមកខាងគេអត់មានមកនិយាយថាម៉េចថាម៉េចទេអត់ទេតាំងពីថ្ងៃគេជំរៀមខ្ញុំម្ដងមកវិលឡើងមកដៃខ្ញុំអស់11មានមកសួរនាំផងជុំវិញរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសង្ឃសានករណីមានប្រសាទថាសង្គមស៊ីវិលតែងតទួយឲ្យភាកីពែពួនដោះស្រាយបញ្ហាដីឃ្លីដោយសន្តិវិធីនិងអនុលោមទៅតាមច្បាប់ ពលតាយរហូតមកដល់ពេលនេះលោកសង្កេតឃើញថាពលរដ្ឋតែងទទួលរងក្នុងការធ្វើទុកបុកម្នេញកំរៀមកំហែងដើម្បីបង្ខំឲ្យពលរដ្ឋត្រូវយកដំណរស្រាយឬសមនាំជាគោលនយោបាយមិនសមរម្យដែលកំណត់ដោយអាជ្ញាធរលោកចាត់ទុកករណីនេះជាការរំលោភបំពានលើសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋគន់្ងោដែលធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ជំនឿលើការអនុវត្តច្បាប់ អាការធောពពន់ទាំងអស់ដើម្បីលើកនូវគុណទម្លាយការងារនិងទួនាទីរបស់ខ្លួនដែលមានសមាជិកនៅក្នុងការដោះស្រ័យហ្នឹងក៏បីធ្វើយ៉ាងណាដដីដដជើងដើម្បីរកនូវចិត្តធម៌ជូនពួកគាត់ហើយដល់នៅដំណោះស្រ័យណាមួយដែលពួកគាត់អាចតទួលយកបានទៅទាំងអស់នេះអាចធ្វើឲ្យអ្វីអ្វីដែលជាការបាត់បង់នូវជំនឿចិត្តពីប្រជាពលរដ្ឋហ្នឹងអាចមានការគ្រប់ត្រអីត្រឡប់មកវិញនិងជាជាត្រឡប់មកវិញចំណែកករណីយោធាបាញ់ពួររត់វិញ មន្ត្រីសង្គមស៊ីវិលរូបនេះសោកស្ដាយចំពោះអញ្ញាធិបពពន់មិន توان បង្ហាញលទ្ធផលស៊ើបអង្កេតឬចំណាត់ការលើជនដៃដល់នៅឡើយលោកថាបញ្ហានេះនឹងធ្វើឲ្យវប្បធម៌នីតិរដ្ឋធုံធាត់ថែមទៀតនៅពេលណាជនរងគ្រោះមិន توان ទទួលបានយុติធ្ធាករណីតំណាស់ដីធ្លីដែលក្រមយោធាកំពុងព្យាយាមចৌកាន់កាប់នេះគឺដីស្រែប្រមាណជាង280ហិកតាដែលមានតំណាស់ជាមួយពលរដ្ឋប្រមាណ356គ្រួសារ ស្ថិតនៅភូមិចំនួន7នៃឃុំទួលព្រិចស្រុកអងស្នួលខេត្តកណ្ដាលប្រជាពលរដ្ឋអះអាងថាពួកគាត់បានចូលធ្វើស្រែលើដីនេះអស់រយៈពេល30ឆ្នាំនិងបន្តរហូតដល់កូនចៅដែលទទួលស្គាល់ដោយអាជ្ញាធរមូលដ្ឋានប៉ុន្តែរដ្ឋាភិបាលមិនព្រមផ្ដល់កម្មសិទ្ធិឲ្យពួកគាត់នោះទេទោះបីពលរដ្ឋស្នើសុំយ៉ាងណាក្តីពួកគាត់បន្តធ្វើស្រែចម្ការនិងអาศ័យផលរហូតដល់ចុងឆ្នាំ2020 នៅពេលក្រមយោធាបានចូលមកបោះទីតាំងយាមដីព្រៃរបស់រដ្ឋនៅក្បែរដីស្រែនោះចាប់ពីពេលនោះមកក្រមយោធាបានហាមឃាត់ពលរដ្ឋមិនអោយចូលធ្វើស្រែនៅទីនោះឡើយមន្ត្រីសង្គមស៊ីវិលទៅទူးអោយអាជ្ញាធរដោះស្រាយវិវាទដីធ្លីនេះដោយត្រឹមត្រូវនឹងតាម la ភិបដោយបញ្ជប់ការកម្ចីងកម្ហៃងឬបំផិតបំភៃដើម្បីបញ្ជិះអង្គើហង្សានឹងស្ថានភាពត្រីក្រកាន់តៃខ្លាំងរបស់ពលរដ្ឋ ដែលអាចបណ្ដាលឲ្យរដ្ឋាភិបាលជាប់ឈ្មោះអាក្រក់ក្នុងការធ្វើទុកបុកម្នេញលើពលរដ្ឋខ្លួនឯងខ្ញុំជីវិតាអាស៊ីសេរីបលននាងជាតេមីត្រីលននាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លននាងកញ្ញាទាំងអស់ ដែលត aing តមានភក្ត um ីភ ok ៀបចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វត្ថុអាសីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនានៀងការគាំទ្ររបស់លោកនានៀងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចាត់កាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនានៀងមានអ្នកស្ដាប់អ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភៀបស ዋ ហាប់មុះមុតជាបន្តទៅទៀត យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញអសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណ បល្លន់ ਨੇ ជាទីមេត្រីក្រុមអ្នកការពីសិទ្ធិមនុស្សស្វាគមន៍របាយការណ៍លើកដំបូងរបស់អ្នករាយការពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាលោកវេតិតម៉ាន់តាបនដែលបានដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិពួកគាត់ចង់ឃើញរដ្ឋាភិបាលទទួលយកអនុសាសន៍ទាំងឡាយរបស់អ្នករាយការពិសេសរូបនេះយកទៅកែលម្អស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដើម្បីបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបបាទសូមលំនាញស្ដាប់សិក្ដីរាយការណ៍មួយផ្សេងទៀតរបស់លោកមានរ៉ាត់ ជំនួញព័ត៌មាននេះរបាយការណ៍លើកដំបូងដែលលោកវិតតមុនតបុនដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសម្រាប់សម័យប្រជុំលើកទី48ចាប់ពីថ្ងៃទី13ខែកញ្ញារហូតដល់ថ្ងៃទី8ខែតុលានៅទីក្រុងសៀណាវក្នុងប្រទេសស្វីសឆ្លុះបញ្ចាំងអំពីស្ថានភាពសំខាន់ៗមួយចំនួននៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជា។ ទេពីទាំងនោះរួមមានផលប៉ះពាល់នៃវិបត្តិជំងឺកូវីដ -19 បញ្ហាត្រាក់ចោះនៃលំហប្រជាធិបតេយ្យសិទ្ធិបុរដ្ឋនិងសិទ្ធិនយោបាយព្រមទាំងបញ្ហាមួយចំនួនទៀតតាក់ទងទៅនឹងសិទ្ធិសេដ្ឋកិច្ចសង្គមនិងវប្បធម៌បញ្ហាដីធ្លីនិងបរដ្ឋឋានសង្គមស៊ីវិលកិច្ចពិគ្រោះយោបល់និងកិច្ចសហប្រតិបត្តិការជាដើម របាយការណ៍នេះពីនិដ្ឋមើលលើស្ថានភាពទូទៅពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាចាប់ពីពេលកណ្ដាលឆ្នាំ2020រហូតមកទល់នឹងខែឧសភាឆ្នាំ2021លោកវិទិតមន្តបនគូបញ្ជាក់ថាដោយសារតែវិបត្តិជំងឺកូវីដ -19 លោកបានណាចមកធ្វើទស្សនកិច្ចនៅកម្ពុជាជាលើកដំបូងដោយផ្ទាល់បាននោះទេក៏ប៉ុន្តែលោកថាលោកបានជួបជាមួយនឹងអ្នកគូពាក់ព័ន្ធជាច្រើនតាមរយៈកិច្ចប្រជុំតាមប្រព័ន្ធអនឡាញ។ លោកសង្កត់ធ្ងន់នៅក្នុងសក្តិសន្តានរបស់លោកថាការពិតនៅកម្ពុជាដែលគេអាចមើលឃើញនោះគឺថាសុខសន្តិភាពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនឹងការអភិវឌ្ឍប្រកបដោយចេរភាពมันអាចសម្រាប់ទៅបាននោះទេលុះត្រាណាតែអំណាចត្រូវបានចែករំលែងនៅក្នុងចំណោមគ្រប់ភាគីពាក់ពាន់ដែលមានភាពចម្រុះដើម្បីឲ្យពួកគេម្នាក់ម្នាក់ទទួលបានអរំថាពួកគេគឺជាម្ចាស់កំណត់ជោគវាសនារបស់ប្រទេសជាតិទាំងអស់គ្នា លោករំលឹកថាដូច្នេះហើយបានជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីឆ្នាំ1991កាលពី30ឆ្នាំមុនលើកឡើងពីការសັນយាថាកម្ពុជាគឺជាប្រទេសដែលកាន់យកលទ្ធិប្រជាធិបតេយ្យសេរីភូពប៉ាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនេះសុខាយល់ថាការលើកឡើងរបស់អ្នករីកាពិសេសថ្មីនេះឆ្លុះបញ្ចាំងពីការប៉ិននឹងការវិវត្តចុងក្រោយនៅកម្ពុជា លក្ខថាការរកឃើញរបស់អ្នកជំនាញខាងសិទ្ធិមនុស្សរូបនេះគឺដូចគ្នាទៅនឹងអ្នករីការពិសេសមុនមុនដែរ អង្វ <tod SCI noise metricena> <tod> ័យដ <tod> <having> <shared> <tod> <eviences> <tod> <tod> ែលអ្នករីកាពិសេសលោកបានលើកនៅក្នុងរបាយការណ៍នេះក៏មិនខុសផ្លែអីខ្លាំងអំពីអ្នករីកាពិសេសដែលគេបានលើកមុនមុនដែរដែលគេបានរកឃើញអំពីស្ថានភាពនៅប្រទេសកម្ពុជាយើងដែលទីធ្លាប់បានលើកពីការកលលមកហ្នឹងមិនជើវធ្វើជាខុសគ្នាអីប្រហែលទេតើពាក់ទោសទៅនឹងការរកឃើញអំពីការធ្លាក់ចុះនៃបញ្ហាសុខจิตមនុស្សពិសេសគឺពាក់ទោសទៅនឹងចិត្តសេរីភាពនៅក្នុងការបច្ចេកទេសចិត្តនយោបាយ អីចឹងហើយដូចថាវាមានលក្ខណៈប හ ឆែកមាននឹងស្រដៀងគ្នានេះដែរសម្រាប់នយោបាយរងទទួលបន្ទុកកម្ពុជាខ្លមើលនៃអង្ការលីកាដូលោកអំសមត្ថវិញលោកយល់ថាអនុសាសន៍ដាក់ចេញដោយអ្នករីកាពិសេសនោះនេះគឺចង់ឃើញកម្ពុជាគោរពតាមស្តង់ដារអន្តរជាតិនៃគោលការណ៍សិទ្ធិមនុស្សដើម្បីធានានៅលទ្ធិប្រជាធិបតេយ្យពេញលេញ ខ្ញុំយល់ថាអនុសាសន៍របស់អ្នករីកាពិសេសនេះវាជារឿងសំខាន់ពីព្រោះវាជារឿងមួយដែលជួយជំរុញឲ្យកម្ពុជាយើងអាចនឹងមានលំអនៃលទ្ធិចិត្តតៃក្នុងការឲ្យគោរពសិទ្ធិមនុស្សពេញលេងណានៅកម្ពុជាហើយអនុសាសន៍នេះគឺត្រូវឲ្យមានការកែប្រែនិងការលម្អច្រើនតាមជាពិសេសទាក់ទងនឹងបញ្ហាអាច្បាប់មួយចំនួនដែលគិតថាបើខ្លះវាអាចរត់បាត់ទៅលើសេរីភាព ដ <Net -hertz> ែលសេបរបអពររត់អញ្ចឹងបើសិនជាមានការសន្ទនាមានការធ្វើវិសោធកម្មខ្លះដើម្បីជាលំហនៃការគោរពតាមគោលការណ៍ស្តង់ដារអន្តរជាតិស្ដីពីសិទ្ធិមនុស្សវាជារឿងមួយល្អ វិសុវស៊ីស្រីមនាតេតុងแนะណំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋថាភិបាលលូកតាអូនដើម្បីសូមអត្ថាធិប្បាយជុំវិញរបាយការណ៍ដំងរបស់អ្នករីកាពិសេសនេះបានណិឡាយទេដោយសារលោកពំលើកទូរសាពកាលពីល្ងាចថ្ងៃទី4ខែតុលា យ nah, ៉ាងណានៅក្នុងរបាយការណ៍ឆ្លើយតបរបស់រដ្ឋាភិបាលដាក់ជូនក្រមព្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជុំវិញការរអឹកខើរបស់នារីកិច្ចនេះរដ្ឋាភិបាលបញ្ជាក់ថាខ្លួនស្រងាកចិត្តចំពោះការចាត់បន្តរួមអនុអស់នៅក្នុងរបាយការណ៍នេះដែលរដ្ឋាភិបាលអះអាងថាធ្វើឡើងដោយខ្វះប្រយ័ត្នហើយភាកចរានជាពលរាមិនផ្ដោតដោយក្រមប្រឆាំងនឹងសម្ព័ន្ធភាពរបស់ពួកគេ រដ្ឋាភិបាលគបិញ្ញៈថាជារួមរបាយការណ៍នេះបដោតលើបញ្ហាណានានេះដែលបានលើកឡើងដោយអ្វីមួយដែលរដ្ឋាភិបាលហៅថាជាក្រុមខុសច្បាប់ឬអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនដែលធ្វើការតាមយុទ្ធនីយកម្មរបស់បដិទេដើម្បីប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាផ្ទុយពីអំណាចអំណាងរបស់រដ្ឋាភិបាលនេះក្រុមអ្នកការពីសិទ្ធិមនុស្សនៅតែជំរុញឲ្យរដ្ឋាភិបាលអនុវត្តតាមអនុសាសន៍ដែលចេញដោយអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិនេះ net ជំនាញសិទ្ធិការងារនិងជានយោបាយប្រតបត្តិនៃមជ្ឈិមមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាអង្គការសង្ត្រាល់លោក10000ដុល្លារយល់ថារដ្ឋាភិបាលគួរតែធ្វើយ៉ាងណាពិចារណាស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញឲ្យដោយអ្វីដែលកម្ពុជាបានសັນញ្ញានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស មកជំងឺរដ្ឋបាលការនោះមិនតន់បានសពឲ្យបាន100%នៅអ្វីដែលយើងអ្នកដែលធ្វើការនៅក្រៅនេះមើលឃើញក្រៅក៏ប៉ុន្តែយ៉ាងណាក៏បានខាវវច្រើនក៏បាននយោជជ្រាច្រើនពាក់ព័ន្ធនឹងបញ្ញាសុខនោះនៅប្រទេសកម្ពុជាថ្ងៃនេះហើយចាំមើលតើគឺរឿងមួយដែលរដ្ឋអភិបាលឬអាជ្ញាធរកម្ពុជានឹងពុះចានានោះគឺរឿងស្តាតចប់តៃខាងវិញនឹង ស្បែកក្រតីស្បែកការគ្រប់សិទ្ធនោះស្របតាមអ្វីតើយើងបានសញ្ញានៅក្នុងកិច្ចប្រឹងប្រែងគ្រប់អីហ្នឹងឯងបាទរីឯលោកនេះសុខាវិញលោកក៏ចង់ឃើញរដ្ឋថាវិបាលទទួលយកអនុសាសន៍របស់អ្នករីកាពិសេសរបស់អង្គការសុភវិជិត្រនេះដើម្បីធ្វើយ៉ាងណាកែលម្អប្រទេសជាតិសម្រាប់ប្រជារដ្ឋទាំងអស់គ្នាជាទេសនាខ្ញុំខ្ញុំយល់ថាទៅទៅវិញរដ្ឋថាវិបាលទេដែលនាំទៅពិនិត្យ តែពិចារណាទៅលើរបាយការណ៍ទៅរបាយការណ៍ហ្នឹងអាចខ្លក់ឆ្លុះបញ្ចាំងអាចជួបវិធរដ្ឋាភិบาลដែរអំពីការមើលឃើញអំពីដំណើរការបំវត្តនៃស្ថានភាពនៃការគ្រប់សិទ្ធិមនុស្សហ្នឹងអញ្ចឹងហើយរដ្ឋាភិบาลនោះអាចធ្វើការយករបាយការណ៍ហ្នឹងមកធ្វើការពិចារណាបានក្នុងការកែលម្អប្រទេសជាតិរបស់យើងអញ្ចឹងណាបាទហ្នឹងដែរជារឿងសំខាន់ណាស់ ក្នុងចំណោមអនុសាសន៍សំខាន់ៗ10ចំណុចដែលលោក Witthit Montabon ស្នើឡើងនៅក្នុងរបាយការណ៍ដំឡើងរបស់លោកអនុសាសន៍ចំនួន3ដែលលោកចង់ឃើញនោះគឺលោកអំពាវនាវឲ្យរដ្ឋាភិបាលពិចារណាឡើងវិញជាបន្ទាន់ក្នុងការកែលម្អច្បាប់គោលនយោបាយនិងការអនុវត្តនីតិដែលមានលក្ខណៈជាការរឹតបន្តឹងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សដើម្បីឲ្យអនុលោមតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិតាមរយៈកិច្ចពិគ្រោះជាបាល់ជាមួយអង្គការសង្គមស៊ីវិល លោកចម្រាញ់អរដ្ឋថាភិបាលបញ្ឈប់ការសិពវង្កេតនិងការផ្ដំទីតូសមាជិកគណៈបពប្រឆាំងក្រមអ្នកការពារសិទ្ធិមនុស្សសកម្មជនសង្គមស៊ីវិលនិងអ្នកសាព័រមៀនដែលធ្វើយ៉ាងណាបើកចំហលំហដើមដោយមានកិច្ចសន្តានាការផ្សព្វផ្សាយជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញ ជាជំនាញសិទ្ធិមនុស្សរបស់អង្គការសហជីវជាតិដដែលក៏ជំរុញឲ្យរដ្ឋាភិបាលធានានៅបរិយាកាសេរីនិងពហុបកសម្រាប់ការបោះឆ្នោតគុំសង្កាត់និងការបោះឆ្នោតជាតិនៅពេលខាងមុខនេះដោយធ្វើយ៉ាងណាក៏ឲ្យមានការបំផិតបំភ័យនិងការយាយីផ្នែកនយោបាយណាមួយខ្ញុំបាទមិរិទ្ធវិសុយសិស្រ័យរាយការណ៍ពីរដ្ឋធានី Washington និតិខ្មែរកម្ពុជាក្រោម បលននាងជាទីមេត្រីអង្គការសមាគមខ្មែរកម្ពុជាក្រមបន្តមានការសង្ស័យចំពោះការចាប់ខ្លួនអតីតប្រជាអធិការវត្តវងគត់បុរីសរីភ្នំពេញដាក់ពន្ធនាគារដោយអាតកម្មបាំងអររយៈពេល7ខែមកហើយនេះ សមាគមខ្មែរកម្ពុជាក្រមស្នើអរដ្ឋាភិបាលលោកហ៊ុនសែនពិចារណាផ្ដោតសេចក្តីសកដល់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមដោយប្រជាពលរដ្ឋខ្មែរផ្សេងទៀតដែរពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសាមៀនមានសេចក្តីរាយការណ៍ជំវិញប៉ដេមីនេះមន្រ្តីសមាគមខ្មែរកម្ពុជាក្រមសង្ស័យថាការចាប់ខ្លួនលោកប៉ាងសូដាអតីតប្រជាពលរដ្ឋអធិការវត្តវងគុតបរិយសេរីភ្នំពេញដោយចោតពីបទបំភៀនវិធានការទប់ស្កាត់ការឆ្លងជំងឺ Covid-19 ក្រាន់តែជាលេសរបស់អញ្ញាធិប ពួកគេថាមូលហេតុពិតនៃការចាប់ខ្លួនលោកប៉ាងសូដាអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនិងកិច្ចការងារសង្គមចរញ្ចៀងមន្ត្រីសងខេត្តកំពង់ចាមសហការនឹងសមាជិកក្រសួងមហាផ្ទៃកាលពីថ្ងៃទី2ខែកញ្ញាបានចាប់ខ្លួនលោកប៉ាងសូដាយ៉ាងតក់ក្រហល់ដើម្បីបញ្ជូនមកភ្នំពេញ ដំបងឡាយអាញាធោអះអាងថាការចាប់ខ្លួននឹងផ្សឹកខ្លួននោះគឺជាការអនុវត្តតាមដីការរបស់ព្រះអាញាសាឡាដំបងរីធនីភ្នំពេញរឿងល្មើសវិធានការទប់ស្កាត់ជំងឺ Covid-19 ប៉ុន្តែក្រោយមកប្រព័ន្ធខូសនារបស់លោកហ៊ុនសែនឈ្មោះ Press News បានផ្សព្វផ្សាយវីដេអូសារភាពរបស់លោកប៉ាងសូដាថាលោកមានជាប់ពាក់ព័ន្ធនឹងរឿងមានស្រីទៅវិញទោះបីជាយ៉ាងណាលោកប៉ាងសូដាបានប្រាប់មន្ត្រីសមាគមក្រមផ្លូវកម្ពុជាក្រៅថា វីដេអូសារៈភាពរបស់លោកធ្វើឡើងដោយសារតែការបង្ខិតបង្ខំប្រធានមិត្តសមាគមផ្នែកកម្ពុជាក្រៅលោកថៃឡែនបានប្រាប់វិទ្យុអាស៊ីសេរីថារហូតមកទល់ពេលនេះលោកប៉ាងសូដាមិនទាន់មានមេធាវីជួយការពីក្តីណឡើយទេហើយក្រុមគ្រួសារលោកប៉ាងសូដាបានស្នើឲ្យសមាគមទាក់ឲ្យក្រុមគ្រួសារលោកជាអ្នកដោះស្រាយរឿងនេះទៅវិញ ល <kritic language> ោកខាច់ឡាញបន្តថាសមាគមលោកនឹងបន្តស៊ើបអង្កេតករណីនេះឲ្យបានល្អិតល្អន់មុននឹងប្រកាសលទ្ធផលជាសាធារណៈទោះបីជាយ៉ាងណាក៏ដោយលោកស្នើឲ្យអាជ្ញាធរនៃរដ្ឋាភិបាលលោកហ៊ុនសែនផ្ដល់ភាពកក់ក្តៅដល់ពលរដ្ឋខ្មែរក្រមដែលកំពុងរស់នៅកម្ពុជាមានការប៉ះបល់ស្តីអរំរបស់ស្មារតីខាងស្រតង់ក៏ដូចជាយើងខ្ញុំដែលជីមចរខ្មែរក្រមនឹងមានការប៉ះអារំ និងឡើងមានការប៉ះទង្គិចទៅលើស្មារតីនេះគឺខ្លាំងវាព្រោះយើងមកដល់ទីនេះហើយយើងជំំតលលើរាជរដ្ឋាភិបាលជាតិខ្មែរយើងទាំងប្រជាជនសាមញ្ញក៏ដូចជារដ្ឋាភិបាលតែជាអ្នកអាណាព្យាបាលនៅក្នុងទឹកដីនៃប្រទេសជានៃជាតិកម្ពុជាថាយើងក្នុងនូវនាមផ្លែក្រមនឹងបានប្រកបភាពសុខសន្តិรมលីរបស់នៅយ៉ាងកក់ក្ដៅជាមួយនឹង ជាប្រដ្ឋខ្មែរយើងនៅទឹកដីដ៏អភិសិទ្ធិនេះណា pandet យំផតយើងខ្ញុំនៅតែមានការជួយបរំនៅតែមានការផ្ទៃខ្លាចនៅតែមានការជួបឧបសគ្គខ្លះខ្លះពីរឿងបញ្ហានេះបញ្ហានោះអញ្ចឹងអញ្ចឹងគឺថាខ្ញុំក្នុងនាមខ្មែរក្រមក៏ដូចជាមានតាមកម្លាំងមកកម្មាធិការក្រមហ្នឹងក៏ចង់ស្ដារថាបាលឬក៏អាណត្តិបាលនៅប្រទេសកម្មាធិការហ្នឹងចូលព្រះមិសានឹងមិសាជួយផ្ដល់នៅភៀសក្នុងកដៅដល់ យើងខ្ញុំតែឡើងមករកនៅក្នុងបរិបទនៃកម្ពុជានឹងឲ្យមានសក្តីពកខ្ពស់ផ្សេងកាន់ដូចជាពតកម្ពុជាទូទៅក្នុងប្រទេសកម្ពុជាផងនឹងនឹងជាការស្នើសុំរបស់ខ្ញុំត លោកប៉ាងសូដាកើតកាលពីឆ្នាំ1968នៅស្រុកតាវិចខេត្តឃ្លៀងកម្ពុជាក្រោមលោកបានទទួលតួនាទីជាប្រជាអធិការវត្តនៅស្រុកចំការលើខេត្តកំពង់ចាមចាប់តាំងពីឆ្នាំ1995រហូតមកទល់ពេលចាប់ខ្លួនកាលពីដើមខែកញ្ញាក្រៅតែជាចៅអធិការវត្តលោកក៏ជាអតីតៈទីប្រឹក្សានឹងធម៌មទូតសម្ដេចប្រសង្គរជាតិនុនង៉ែតទៀតផង លោកប៉ាងសូដាក៏តាំងតជួយសង្គមដូចជាឧបត្ថម្ភថវិកាស្បៀងអាហារនិងសម្ភារៈដល់ពលរដ្ឋក្រីក្រនៅក្នុងរងគ្រោះដោយសារជំងឺ Covid-19 លុះពេលនេះលោកក៏យកចិត្តទុកដាក់ទៅលើពលរដ្ឋខ្មែរក្រៅតាមរយៈការធ្វើការងារជាមួយនឹងអង្គការសមាគមខ្មែរក្រៅនិងកម្មវិធីមនុស្សធម៌នានា ប្រធាននយោបាយកថាព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុស៊ើងយាងរតនាមានឋរៈដឹកការថាអញ្ញាធរគួរតែផ្ដាល់យុតិធ្ធៈនិងដោះលែងលោកប៉ាងសុដាពីពលុសលោកបានសារភាពពីកំហុសរបស់លោកហើយទោះបីការសារភាពនោះជាការបង្ខិតបង្ខំក៏ដោយប្រធានបន្តថាការបដិសេធមិនដោះលែងលោកប៉ាងសុដារឹតតែបង្កោចចំងល់ថែមទៀតជុំវិញការចាប់ខ្លួននេះ ករណីលោកប៉ាងសដានឹងជារឿងអាកំបាំងបើប្រថុប្រទ ्ठा ក្រយពីអាជ្ញាធរកម្ពុជាសហការជាមួយនឹងប្រាក់មេគនខេត្តកំពង់ចាមបានចាប់សឹកគ្រួចហើយស្រាប់តែបញ្ជូនទៅភ្នំពេញវិញនឹងបាត់ខ្លួនអស់មួយរយៈពេលហើយស្រាប់តែក្រយមកឃើញកត់ចេញសារភាពហើយបន្ទាប់ពីសារភាពហើយក៏អាជ្ញាធរកម្ពុជានឹងក៏បានចាប់គាត់យកទៅ គុំខាំងនៅប៉ុនតនីគាប្រេសតហើយក៏មិនទាន់ឃើញ ਦੇ កាចេញប្រកាសជាសាធារណៈថាលោកប៉ាងសុដានឹងបានខុសទូកំហអវ័យមួយជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែរដូច្នេះជារឿងអាគមំងប៉ហេតុដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមនៅតែតតួតសូមឲ្យអាជ្ញាធរកម្ពុជានឹងត្រួតតែស្វែងរកនៅភៀព្យុតិធជូនដល់លោកប៉ាងសុដាក្នុងក្រុមគ្រួសាររបស់គាត់ផងប៉ តុប័យសមាគមខ្មែរក្រោមស្នើដោយតទូជឲ្យអាញាធនដោះលែងលោកប៉ាងសូដាក៏មន្ត្រីពុនធនគារព្រៃសរឲ្យដឹងថាបច្ចុប្បន្នលោកប៉ាងសូដាកំពុងជាប់ឃុំពីបទបំពានបំរាមវិធានការការពីជំងឺកូវីដ19កន្លងមកព្រះសង្ឃខ្មែរក្រោមជាច្រើនអង្គបានភៀសប្រកាយពីប្រទេសវៀតណាមដើម្បីមករស់នៅស្រុកខ្មែរ Maurice Comtha រដ្ឋាភិបាលខ្មែរនឹងអនុញ្ញាតឲ្យប្រសាងខ្មែរក្រោមគងនៅបានសុកប៉ុន្តែការគិតរបស់ប្រសាងខ្មែរក្រោមមិនបានខ្លាយជាការពុតនោះទេប្រសាងខ្មែរក្រោមជាចរើនអង្គដែលហានរីគុណរដ្ឋាភិបាលវៀតណាមរឿងរុំលូបសិទ្ធិសាសនានិងសិទ្ធិមនុស្សនៅលើទឹកដីកំណើតត្រូវបានអាញាធរខ្មែរសហការនឹងវៀតណាមចាប់ប្រកាយបញ្ជូនទៅដាក់ពន្ធនាគារនៅវៀតណាម នឹងខ្លះទៀតត្រូវភៀសប្រកាយទៅសុំសិទ្ធិជ្រកកោននៅបរទេសដើម្បីកិច្ចផុតពីការធ្វើទុកបុកម្នេញរបស់អាញាធិបតេយ្យវៀតណាមនិងកម្ពុជាខ្ញុំយុនសាមៀនអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោន បាល់លានេនជាទីមេត្រីជុនចិត្តដាមភ្នងដែលរងគ្រោះដោយសារតែទំនប់វិរិយាកិសនីសេសានក្រំពីរំពឹងថាឪពុកម្ដាយខិតស្ទឹងត្រែងដែលទើបតែតែងតាំងថ្មីគឺលោកស្វាយសម្ៀងនិងដោះស្រាយបញ្ហាប្រឈមនានាជួនជុនចិត្តដាមភ្នងឲ្យបានជ្រះឆ្លាស់ជាពិសេសពនលឿនការចុះបញ្ជីដៃប្រិយសម្ព័ន្ធអភិបាលសហគមន៍ភូមិក្បាលរមៀ លោកស្វាយសំអ៊ីងអះអាងថាលោកនឹងខិតខំដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋស្របពេលដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងណែនាំថាចំនួនដីទលីគឺជាបញ្ហាធំដែលនាំឲ្យបាក់កានអំណាចបាត់បង់សិលักษณ์ច្បាស់លាស់បើមិនព្យាយាមដោះស្រាយដោយយុតិធធាននិងដំណាភិបបាទលោកលីងមូលីមានស ек រេតារីការជំនាញ pandemi នេះក្រុមជំនឿជាតិដើមភ្នង53កុរសារសនៅក្នុងគុំក្បាលរមាសស្រុកសេសានដែលបដិសេធសំណងពីក្រុមហ៊ុនទំនប់ពិរីអកិសនីសេសានក្រំពីរ អភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វាយសំអៀងមេតាយកចិត្តទុកដាក់ខ្ពស់ដោះស្រាយទុកវេទនានឹងរឿងអយុធធរជាច្រើនដែលអាញាធរខេត្តនេះមិនសូវដោះស្រាយជាច្រើនឆ្នាំមកហើយអ្នកភូមិសង្ឃឹមថាអាញាធរខេត្តស្ទឹងត្រែងថ្មីនឹងមិនឈប់ការកាត់ឆ្លៀលដីប្រៃសហគមន៍មួយផ្នែកធំទំហំជិត8000ហិកតាបិទនយោជឲ្យក្រុមហ៊ុនឯកជនតំណាងសហគមន៍ភូមិក្បាលរមៀលោកស្រីស្រាំងឡាញ់ឲ្យដឹងនៅថ្ងៃទី4តុលាថាអភិបាលខេត្តស្ទឹងត្រែងជា លោកមុំសរឿនបានឯកភាពចុះបញ្ជីដីសហគមន៍ត្រឹមតែជាង900ហិកតាប៉ុណ្ណោះធ្វើឲ្យអ្នកភូមិមិនពេញចិត្តលោកស្រីថាទង្វើរបស់អាជ្ញាធរកំពុងបំផ្លិចបំលាញប្រៃជំនឿប្រៃកបស្បដីចម្ការវលជុំនិងចម្រោកសัตว์ប្រៃដែលពួកគាត់ព្យាយាមអភិរក្សជាច្រើនចំនួនមកហើយលោកស្រីសង្ឃឹមថាភិបាលខេត្តថ្មីនឹងដោះស្រាយបញ្ហាប្រឈមនេះធ្វើយ៉ាងណាឲ្យសហគមន៍មានសวัสดิភាពដីធ្លីច្បាស់លាស់ ដែលជាផ្នែកមួយលើកម្ពុជាប្រពៃណីនិងវប្បធម៌ជំនឿដើមភេតតិចភ្នោកគឺមិនពេញចិត្តដែលគាត់អនុសាសរបស់គាត់គាត់ឲ្យដីនឹងតិចពេកឲ្យសហគមន៍តែ991ហិកតានឹងប័ណ្ណដងព្រៃសហគមន៍ជាក្រើនប័ណ្ណដងព្រៃអរិយព្រៃជំនឿប័ណ្ណចក្រវាលជំនឿជាក្រើន ស <Sess> ្ត <Sess> ្រ <Sess> ៃដ <Sess> ឺដាលបន្ថែមថាពួកគាត់មិនព្រមទទួលសំណងហើយរំកិលមុខរស់នៅលើទីទួលស្វត្ថិភាពជាង4ឆ្នាំទាំងលំបាកវេទនាដោយសារស្ដាយប្រៃឈើគេដុនតាហេតុនេះលោកស្រីចង់អភិរក្សប្រៃឈើនិងសัตว์ប្រៃឲ្យគង់វងហើយប្រ سن បាអាញាធរឆ្លៀលប្រីសហគមន៍ដល់ធំសម្បំវិនិយោគឲ្យក្រុមហ៊ុនឯកជននិងបង្កគ្រោះថ្នាក់ដល់ជីវិតរស់នៅធ្វើឲ្យពលរដ្ឋរងគ្រោះម្ដងហើយម្ដងទៀតពីគម្រោងអភិវឌ្ឍគ្មានទីបញ្ចប់ ដេតទងបញ្ហានេះដែររដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានណែនាំដល់អភិបាលខេត្តស្ទឹងត្រែងដែលតើបតែងតាំងថ្មីឲ្យប្រមូលបញ្ហាជាលុះដីធ្លីដោះស្រាយជូនប្រជាពលរដ្ឋដោយយុតិធធម៌និងទម្លាប់ភាពលោកបានเตือนឲ្យលោកស្វាយសម្ៀងយកចិត្តទុកដាក់បំពេញភារកិច្ចអនុលោមតាមគោលនយោបាយច្បាប់និងលិខិតបទដ្ឋានជាធរមានជៀសវាងប្រើប្រាស់ទូនីតិមិនត្រឹមត្រូវដោយមិនប្រកាន់បកពួកនិងគ្រួសារនិយម ជាំកិតថាយើងខិតខំប្រមូលបញ្ហាដែលយើងថាបញ្ហាប្រ ਛ ុំបញ្ហាអសកម្មដូចជាដំណោះដីធ្លីជាដើមលប្រមូលរបស់យកមកដោះស្រាយហើយមានការគ្រប់គ្រងពីក្រមការងារផងចំណ័យអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វ័យសំអៀងបដញ្ញាអនុវត្តទូននីតិនិងភារកិច្ចនិងខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រ ਛ ុំនានាជូនពលរដ្ឋស្របតាមគោលនយោបាយច្បាប់និងលិខិតបទបញ្ជារបស់រដ្ឋាភិបាល ដោយទទួលខុសត្រូវន so ៅអភិក្រមទាំង5របស់ថ្នាក់ដឹកនាំបញ្ញារចាត់ទុកដាស់ដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋកាត់បន្ថយអំពើរំលោភស្ដាប់បំពេញក្បាប់នឹងភៀបអយុត្តិធម៌ក្នុងសង្គមដោយប្រកាន់ជួបនៅអភិក្រមទាំង5របស់ស្ម័ងដែកជួនាយរដ្ឋមន្ត្រីគឺឆ្លកកញ្ចក់ឧបទឹកដុសខ ael ជាបាលនិងរះកាត់ឆ្លើយតបរឿងនេះអ្នកនំពាកសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង្គប្រាប់វិធុអសិសរ័យថាការដោះស្រាយបញ្ហាប្រជាប្រជុំរបស់ពលរដ្ឋគឺផ្អែកតាមនីតិវិធី ហើយការទទួលយកសំណើឬសំណុំពរនេនីគឺពលរដ្ឋនៅតែអាចដាក់ពាក្យស្នើសុំដោះស្រាយបើទោះបីជាមានការផ្លាស់ប្ដូរអភិបាលខេត្តក្តីលោកថាអភិបាលខេត្តលោកមុំសរឿនធ្លាប់ជោះជួបដំណាងសហគមន៍ដោយបង្ហាញប្រាប់ពីដីធំផ្ទៃដីលក្ខណៈបច្ចេកទេសដែលអាចជោះបញ្ជីសមរភាពបានមានដំណុំជាង900ហិកតាព្រៃសហគមន៍ភូមិក្បាលរមាសមានផ្ទៃដី7836ហិកតា ហើយសហគមន៍បានស្នើសុំចុះបញ្ជីជាប្រីអភិរិយតាំងពីឆ្នាំ2012តែអាជ្ញាធរខេត្តស្ទឹងត្រែងបានបដិសេធរីឯក្រសួងមហាផ្ទៃបានសម្្រាច់ចុះបញ្ជីជនជាតិដើមភាគតិចរស់នៅតំបន់នោះជាស្វ័យអត្តសញ្ញាណកាលពីឆ្នាំ2018ប្រីអសហគមន៍នេះក្រុមជនជាតិដើមភាគតិចបានកំណត់លក្ខណ្ឌិកៈផែនទីបត់បញ្ជីបេតិកក្នុងនឹង GPS កំណត់ព្រំប្រទល់ដែលមានការជួយជ្រោមជ្រែងពីអង្គការសង្គមស៊ីវិលនិងមន្ត្រីអភិវឌ្ឍជនបទ ជុំវិញរឿងនេះមន្ត្រីសង្គមស៊ីវិលមើលឃើញថាអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វ័យសំអៀងមានบทពិសោធច្បាស់ដោះស្រាយបញ្ហាប្រជាជនជួនជឿជាដើមភាកតិនិងស្វែងយល់ពីសោកតក់ជួនជាដើមទាំងនោះអភិបាលខេត្តរូបនេះបានជំរុញឲ្យមានការចុះបញ្ជីសមាគមហាភិបក្នុងខេត្តមណ្ឌលគិរីបាន6សហគមន៍ក្នុងពេលដែលលោកការណ៍តំណែងជាអភិបាលខេត្តជាង6ឆ្នាំមន្ត្រីសម្រភសម្រួលសមាគម Ad hoc ខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីសង្ឃឹមថា អភិបាលខេត្តស្ទឹងត្រែងថ្មីនឹងដោះស្រាយបញ្ហាណានាជួនជិនដាំភេតិចភ្នងដោយយុតិធធរនិងគរុបសិទ្ធិពលរដ្ឋដែលស្នើសុំឲ្យមានការយកចិត្តទុកដាក់ដោះស្រាយក្តីកង្វល់ជាច្រើនឆ្នាំមកហើយលោកថាសំណើរបស់ពលរដ្ឋចង់ថែរក្សាធនធានធម្មជាតិនិងព្រៃឈើឲ្យបានល្អព្រោះជីវិតរស់នៅរបស់ជួនជិនដាំគឺពឹងអាស្រ័យទាំងស្រុងលើធនធានធម្មជាតិមិនចង់ឲ្យអាញាធោប្រកុលដីប្រៃវិនិយោគឲ្យក្រុមហ៊ុនឯកជននោះទេ ភិជ្រៅនៅមណ្ឌលកូរីគឺជាជំជឿនជាតិដើមភាគតិចហើយជាសង្ឃឹមថាគាត់នឹងបានដឹងពីទុកលំបាកឬក៏ផលលំបាករបស់ជនជាតិដើមភាគតិចហើយគាត់នឹងជំរុញឲ្យមានដំណោះស្រាយជូនប្រជាពលរដ្ឋជាជនជាតិដើមភាគតិចដែលគាត់មានផលប៉ះពាល់ពីក្រុមហ៊ុនសេសានភောင်នឹងពីក្រុមហ៊ុនដីសម្មតិ្តស៊ីកិច្ចភောင်យើងសង្ឃឹមចឹងអីរីឯកលិកាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡរ៉ងវិញលោកគិតថាអាភិបាលខេត្តថ្មីនឹងយកចិត្តទុកដាក់ការពីសវត្ថភាពដីធ្លីតាមរយៈចូលបញ្ជីដីសមរភាព ជូនជនជាតិដើមភាគតិចដើម្បីរក្សាបានប្រពៃណីវប្បធម៌និងជីវភាពរស់នៅរបស់ពួកគាត់លោកថាប្រៃឈើនៅភូមិក្បាលរមៀនៅសេះសอลប្រៃតិចទួចបំណងរដ្ឋាភិបាលពំគល់កាត់ជ្រៀលបន្ថែមទៀតវិនិយោគឲ្យក្រុមហ៊ុនចិននោះទេព្រោះតង្វើនេះនឹងបំផ្លាញធនធានធម្មជាតិជីវៈចម្រុះនិងសัตว์ប្រៃទាំងស្រុងលោកយល់ថាអាញាធរខិតស្ទឹងត្រែងគួរតែឯកភាពតាមសំណើរបស់សហគមន៍ចុះបញ្ជីដីសមអភិបដើម្បីស្ដារមុខមាត់រដ្ឋាភិបាល ដែលចំលៀសពលរដ្ឋចេញពីលំនៅឋានក្រោមរូបភាពតភិវត្តទំនប់វិរិយអគិសនីយើងមើលឃើញថាភាកច្រើនគឺវាតលតែខាងដំណំដែរអាចមានដំណោះផលប្រយោជន៍នៅកន្លែងណាមួយទៅដំណោះស្រ័យឬការអន្តរាគមហ្នឹងវាមានប្រសិទ្ធភាពតែយើងសង្កេតថាអាយដមស្វ័យសម្ងៀងលោកថ្មីក្នុងມັນមានករណីបែបហ្នឹងកើតឡើងលោកអាចនឹងយកចិត្តទុកដាក់ក្នុងការដោះស្រាយឲ្យសមស្របសម្រាប់សហគមន៍នៅទីនោះដែលគាត់រងគ្រោះជួបផលលំបាកច្រើន លោកមុំសរឿនបានបំពេញតួនាទីជាអភិបាលខេត្តស្ទឹងត្រែងរយៈពេលជាង6ឆ្នាំកន្លងមកចាប់តាំងពីចុងឆ្នាំ2015ដល់ដើមខែតូឡាឆ្នាំ2021នេះហើយលោកនឹងឡើងកាន់តំណែងជាអនុរដ្ឋលេខាធិការនៃกระทรวงមហាផ្ទៃប្រជាសហគមន៍ភូមិក្បាលរមៀស្រိုင်းថាប្រសិនបើអាជ្ញាធរទុកប្រិយសហគមន៍ឲ្យគង្គវងដើម្បីផ្ដាល់ចម្រោកសត្វព្រៃកម្ររស់នៅរួមមានសត្វខ្ទីងកងោបប្រឆ្លូង ស្វារព្រៃនិងជជ្រុកព្រៃជាដើមអ្នកភូមិរស់នៅតំបន់នោះនៅមានប្រកចំណូលតាមរយៈវិស័យទេសចរធម្មជាតិនិងប្រមូលអនុផលព្រៃឈើប្រសារជាងវិនិយោគឲ្យក្រមហ៊ុនឯកជនកាប់បំផ្លាញព្រៃឈើក្នុងគំតិចជំងឺរោគសັດព្រៃដែលនៅសល់ចុងក្រោយមកទល់ពេលនេះពលរដ្ឋរស់នៅឃុំក្បាលរមៀ53កុរសាបូករួមទាំងពលរដ្ឋប umbai កុរសាបានបដិសេធមិនព្រមទទួលយកគោលនយោបាយសំណងពីក្រមហ៊ុនហើយបច្ចុប្បន្នពួកគេបន្តរស់នៅលើទីតួលគព្ ត្រង់ចំណុចស្រៃវៀលឆ្ងាយពីភូមិចាស់4គីឡូម៉ែត្រខ្ញុំបាទលេងម៉ាលីពាណិជ្ជアクセសរីរីកាពិរដ្ឋទីនេះ Washington